រដ្ឋមន្ត្រីជប៉ុនលោក Yoshihide Suga ទំនោងជួបជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden នៅថ្ងៃទី9ខែមេសាឆ្នាំ2021នេះដែលនឹងក្លាយជាមេដឹកនាំបរទេសដំបូងគេដែលជួបជាមួយនឹងប្រធានាធិបតីនៅសេតាវីមៀន អ្នកទាំងពីរត្រូវបានគេរំពឹងថានឹងយល់ព្រមពង្រឹងសម្ព័ន្ធភាពទ្វេភាគីក្នុងការបដិញ្ញាចិត្តរបស់ពួកគេចំពោះសេរីភាពក្នុងការធ្វើដំណើរឆ្លងកាត់มหาสមុទ្រឥណ្ឌានិងប៉ាស៊ីហ្វិកការិយាល័យនាយករដ្ឋមន្ត្រីមិនបានធ្វើការអត្ថាធិប្បាយនោះទេប៉ុន្តែប្រធានខុទ្ទកាល័យគណៈរដ្ឋមន្ត្រីលោក Katsuo Nobukato បាននិយាយកាលពីថ្ងៃសុក្រនេះថាលោក Yoshihide Suka នឹងធ្វើទស្សនកិច្ចនៅពេលខាងមុខខែเมษาនេះអតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe អ្នកតំណាងទឹកនំបរទេសដំបងគេដែលបានជួបជាមួយនឹងអតីតប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំបន្ទាប់ពីលោកបានจบឆ្នោតជាប្រធានាធិបតីនៅឆ្នាំ2016លោកបៃដិននិងលោកស៊ូកាបានចូលរួមជាមួយនឹងមេដឹកនាំឥណ្ឌាអូស្ត្រាលីនៅក្នុងកិច្ចប្រជុំកំពូលមួយកាលពីថ្ងៃសកដែលបានបដិញ្ញាថាប្រទេសខួននឹងគ្រប់គ្រងវ៉ាក់សាំងការពីកូវីដ -19 ដល់ទៅទូទាំងទ្វីបអាស៊ីចំនួន1000លានដុល្លារនៅច ong ឆ្នាំ2022 ការប្រជុំរបស់រដ្ឋមន្ត្រីការបរទេសនឹងការពីจีนរវាងសហរដ្ឋអាមេរិកនិងជប៉ុនក្រុងធ្វើនៅថ្ងៃអង្គារនៅអាកាសយានដ្ឋានតូក្យូដែលនឹងរិះគន់ដោយផ្ទាល់ដល់ប្រទេសជិនចំពោះអ្វីដែលទីក្រុងវ៉ាស៊ីនតោននិងតូក្យូហៅថាការព ን ពងរបស់ខ្លួនដើម្បីផ្លាស់ប្តូរស្ថានភាពបច្ចុប្បន្ននៅសមុតចិនខាងកើតនិងខាងត្បូងមេគង្គឡែនបដំជីវិតរីរីយនិងជោគជ័យនៅទីនេះ ស្ព័ន្ធប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher អាស្បៃជើងលេ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បៃជើងរបស់ខ្ញុំ